ទាំងនេះគឺជាលទ្ធផលនៃក្រោយការវះគីទឹកស្លាក់កដៃគីក្នុងទឹកស្លាក់កដៃគឺមានការកើតច្រើនហើយធ្វើឲ្យមានការបារម្ភតាក់ទងជាមួយនឹងដុំដែលប៉ោងហើមឡើងហ្នឹងវាធ្វើឲ្យស្រគាវាធ្វើឲ្យឈឺហើយពិសេសហ្នឹងមើលទៅអត់ស្អាតតែករណីមួយចំនួនក៏អាចក្លាយទៅជាខ្ទុះធ្វើឲ្យខូចស្លាក់កដៃផងដែរករណីទាំងនេះក្រោយការវះកាត់គឺបានជាស្អាតហើយត្រឡប់មកសកម្មភាពកដៃធម្មតាមកវិញចឹងរបួសហ្នឹងក្រោយរយៈពេល1អាទិត្យទៅ2អាទិត្យគឺបានជាស្អាតករណីគីទឹកស្លាក់នៅក្នុងកដៃនេះបើសិនជាធ្វើការបូមឬក៏ធ្វើការវះកាត់ដោយមិនដល់ឫសគល់នៅខាងក្នុងទេគឺនឹងមានឱកាសត្រឡប់មកវិញច្រើនកើតឡើងវិញច្រើនចឹងបើបងប្អូនឬក៏អូនកុមារតូចៗដែលមានបញ្ហាដូចនេះអាចតាក់ទងជាមួយនឹងខ្ញុំបាទដុកទ័រលីបទពិសោធន៍19ឆ្នាំផ្នែកវះកាត់ដែលមានអាសយដ្ឋាននិង Telegram នៅលើ bio profile